សរសិល្ប៍ខ្មែរបែបពុទ្ធនិយមអក្សរសិល្ប៍ខ្មែរបែបពុទ្ធនិយមជាអត្ថបទរឿងរ៉ាវផ្សេងៗដែលទាក់ទងនឹងការលើកយកទ្រឹស្ដីពុទ្ធសាសនាធ្វើជាគោលហើយទ្រឹស្ដីទាំងនោះស្ថិតនៅក្នុងគម្ពីរព្រះត្រៃបិដកមានលក្ខណៈជាពុទ្ធវចនៈសុទ្ធសាធព្រមទាំងសរសេរជាភាសាបាលីតែក្រោយមកមានការប្រែសម្រួលជាភាសាខ្មែរជាអត្ថបទពាក្យកាព្យពាក្យកម្រងកែវជាពាក្យរាយតាមរយៈនេះអ្នកនិពន្ធក៏លើកយកទស្សនៈកម្មផលបញ្ហាបុណ្យបាបផលល្អផលអាក្រក់មកចោទនិងដោះស្រាយដែរស្នាដៃប្រភេទនេះមានលក្ខណៈសម្គាល់ដូចតទៅការផ្ដាំរឿងអ្នកនិពន្ធដើមឡើងដោយធ្វើបទនមស្ការមានដំណាលថាព្រះពុទ្ធគង់នៅក្នុងអារាមណាមួយទ្រង់សម្ដែងឡើងនៅរឿងអតីតជាតិរបស់ព្រះអង្គទៅកាន់ពុទ្ធបរិស័ទតួរឿងតួអង្គឯកប្រុសជាព្រះពោធិសត្វហើយតួអង្គឯកស្រីជាកន្សែងសារពេចតួអង្គផ្សេងទៀតមានដូចជាមនុស្សទេវៈអសុរៈជាដើមដំណើររឿងហាក់ដូចជាធម៌ទេសនារបស់ព្រះពុទ្ធអង្គហាក់ដូចជាអត្ថបទបំពេចិត្តមនុស្សឲ្យជឿលើបុណ្យបាបខ្លាចអំពើអាក្រក់ចំណែកទីកន្លែងនៃរឿងដំណើររឿងប្រព្រឹត្តទៅនៅទីកន្លែងដែលអស្ចារ្យដូចជានគរពារាណសីនគរតកសិលាព្រៃហេមពាន្តជាដើមចំពោះចំណោទបញ្ហាវិញបញ្ហានៃរឿងកើតឡើងដោយទំនាស់រវាងព្រះពោធិសត្វនិងសង្គមមនុស្សទំនៀមទម្លាប់កម្មពាវេរាចំពោះបញ្ហានេះអ្នកនិពន្ធបានដោះស្រាយបញ្ហាដោយឲ្យតួអង្គព្យាយាមតស៊ូប្រឹងប្រែងដោយយកសិលធម៌ទៅអប់រំដោយសន្តិវិធីខន្តីមិនប្រហិង្សាដើម្បីដោះស្រាយបញ្ហាជានិច្ចអាចមានអន្តរាគមន៍ពីកម្លាំងក្រៅខ្លួនដោយឡែកបញ្ហាស្នេហាគឺស្នេហារវាងព្រះពោធិសត្វនិងការកសាងបារមីព្រះពោធិសត្វនិងកន្សែងសារពេចជាស្នេហាបរិសុទ្ធចំពោះស្នាដៃប្រភេទនេះក៏លេចចេញជាភាពកំសត់ដែលកើតឡើងដោយការប្រត់ប្រាស់ព្រោះសង្គមមនុស្សទំនៀមទម្លាប់ឬកម្មពាវេរាផងដែររីឯឧត្តមគតិរឿងបានអប់រំមនុស្សឲ្យស្គាល់បុណ្យបាបឲ្យស្រឡាញ់សន្តិភាពអហិង្សាខន្តីឲ្យធ្វើអំពើល្អវាចាកអំពើអាក្រក់គ្រប់បែបយ៉ាងឲ្យខំប្រឹងតស៊ូព្យាយាមដោយជឿជាក់លើខ្លួនឯងការបញ្ចប់រឿងដោយមានការសល់ជាតិគឺតួអង្គល្អជាព្រះពោធិសត្វនិងកន្សែងសារពេចឯតួអង្គអាក្រក់ជាទេវទត្តនាងចិញ្ចាជាដើម